ដែលបានអនុញ្ញាតក្រុមនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចប្រិមត្តទាំងអស់គ្នាជាទីមេត្រីនោះនោះលោកជីឌីវីតប្រចាំទេប៊ុប្រឹកក្រោយថតរូបជាមួយតារាចម្រៀងបរទេស បទចម្រៀងបរទេសប្រហែលជាមិនទាន់ផ្លេចនោះទេបងប្អូនទាំងអស់គ្នាដែលធ្លាប់ស្ដាប់បនធ្វីកអ៊ីតឡៃមេលីដែលច្រៀងដោយលោកប្រែនដុនប៊ីលក្នុងអំឡុងឆ្នាំ2014មកម្ល៉េះបទនេះនៅតែពេញនិយមដល់អ្នកស្ដាប់ដដែលជាពិសេសបទនេះគេយកទៅរាំលេងកំសាន្តជាហោហែញឹកញាប់ផងដែរ យ៉ាងណាមិញគូស្នេហ៍របស់កញ្ញាទេពបព្រឹកគឺលោកឌីវីតដែលល្បីរន្ទឺលើបទអូរីជីណលសងនោះឌីវីតយ៉ាងណាមិញគូស្នេហ៍ដារាមួយគូក៏មានប្រជាប្រិយភាពកញ្ញាទេពបព្រឹកនិងលោកងួនច័ន្ទឌីវីតបានចាប់ដៃគ្នាសាងស្នេហ៍អរិយាពេលជាច្រើនឆ្នាំមកហើយរយៈពេលជាច្រើនឆ្នាំឃើញថាគូស្នេហ៍មួយគូនេះកាន់តែមានភាពផ្អែមល្ហែមនិងផ្ដល់សុភមង្គលភាពកក់ក្ដៅរវាងគ្នាកាន់តែខ្លាំងឡើង គួរឲ្យសរសើរបំផុតដែលមិនថាមានរឿងអ្វីកើតឡើងពួកគេនៅតែនៅជិតគ្នាជានិច្ចលើពីនេះទៅទៀតឌីវីនបានចាក់សាក់រូបកញ្ញាទេពបព្រឹកនៅលើដៃខ្លួនទៀតផងនេះសបញ្ជាក់ឲ្យឃើញថាឌីវីនស្រឡាញ់កញ្ញាខ្លាំងតួយ៉ាងថ្ងៃនេះផងដែរបព្រឹកបានថតរូបគិកកោយជាមួយជនជាតិបរទេសម្នាក់ក្រុមស្ទេតធើថា ស្វាគមន៍មកកាន់ប្រទេសកម្ពុជាមីស្ទ័របរ៉ែនដុនប៊ីលទ្វីកអ៊ីតឡៃមេលីក្នុងនោះស្រាប់តែដេវីតបានសេររួចដាក់ខាប់ឆាន់ថាខូចដៃណាស់ប្រុសម៉ៅជាមួយស្ទីគ័រសេតផងដែរហ្វែនៗគ្រប់គ្នាលាន់មាត់ថាប្រច័ណ្ឌហើយហើយតែស្រឡាញ់ឃើញបែបនេះជាដេវីតក៏ទ្រាំមិនបាន ចាគឺថាកញ្ញាទេពបព្រឹកបានផុសនៅរូបភាពមួយសន្លឹកដែលថតជាមួយនឹងលោកប្រែនដុនប៊ីលគឺថាគាត់គឺជាតារាមួយដ៏ល្បីកាលពីអំឡុងឆ្នាំ2014នោះគាត់បានចេញបទចម្រៀងមួយបទដែលល្បីខ្លាំងមែនទែនសឹងតែទូទាំងពិភពលោកតែម្ដងគឺ Tweak It Line Melly ក៏ល្បីដល់កម្ពុជាយើងផងដែរហើយកាលពីម្សិលមិញនោះគាត់ក៏បានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាដើម្បីឡើងខនសឺតហើយក្នុងនោះក៏មានតារា ចម្រៀងខ្មែរយើងជាច្រើនរូបផងដែរគឺថាជាក់ស្ដែងគឺមានកញ្ញាទេពបព្រឹករួចគាត់ក៏បានថតជាមួយគ្នាផុសនៅស្ទេតធើថាសូមស្វាគមន៍មកកម្មប្រទេសកម្ពុជាមីស្ទ័របរែនដុនប៊ីលស្រាប់តែក្នុងនោះដែរលោកដេវីតក៏សៀដាក់បែបនេះទៅពេលឃើញបែបនេះហើយគឺថាធ្វើឲ្យហ្វេនបានខមមិនចូលនៅក្នុងនោះថាពិតជាបងដេវីតប្រច័ណ្ឌបងឧបព្រឹកហើយមើលទៅ ហើយអ្នកខ្លះទៀតក៏បានចូលខមមិននៅពាក្យផ្សេងៗផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា